បាទនិយាយទៅទេណាបាទដូចជាបានសសេរនៅក្នុងប្រធានប័ត្ររបស់យើងពាក់ព័ន្ធទៅនឹងមានអង្គរាំងខ្វះលុយខ្វះលុយហើយហើយប្រមូលឈើដែលចាប់បានរាប់ពាន់ម៉ែត្រគីបបាទលើកមុនពីរខែឧបសគ្គក៏លក់ដីលក់ ដឹកថ្លៃលក់ម្ដងហើយបការនោះបានដូចជា5លៀន5លៀនដុល្លារលៀនណាបាទលើកនេះលោកមានអង្គលៀងប្រកាសលក់ឈើហូបបាទម្ដងទៀតបាទឈើហូបនៅមីយ៉ាន់ម៉ាធំធំនេះទៀតណានេះមកឃើញឈើហូបនៅមីយ៉ាន់ម៉ានេះម្ងតាបាទមិនเคยអាណិតឈើទៀតនេះទៀតណាឈើហូបរបស់មីយ៉ាន់ម៉ា អូហូតើជឿច្រើនទៀងជឿច្រើនមានអង្គលៀងក៏មានជឿច្រើនអញ្ចឹងទេដោយសារតែមានបញ្ហាពីការធ្វើតនកម្មសេដ្ឋកិច្ចរបស់អន្តរជាតិកិច្ចប៉ះពាល់ច្រើនមែនទេណាគេប្លុកទនេគាអត់ឲ្យដកលុយបានណាក្រុមហ៊ុនអន្តរជាតិដែលរក C ជាមួយនឹងមានអង្គលៀង តែរបស់អឺរ៉ុបក្តីរបស់អាមេរិកក្តីរបស់ជប៉ុនក្តីពួកក្រុមហ៊ុនទាំងអស់ហ្នឹងគឺគោរពទៅតាមលក្ខខណ្ឌក៏ដូចជាបងអឺក៏ដូចជាដូចជាច្បាប់របស់គេណាទេណាបាទច្បាប់របស់គេនៅក្នុងការប្រសិនបរដ្ឋថាភិបាល គេប្រាប់ថាអត់ឲ្យរស់ស៊ីជាមួយក្រុមហ៊ុនកឲ្យគឺត្រូវតែឈប់បាទបើមិនឈប់ទេនឹងខាតបងមានបញ្ហាអញ្ចឹងទេក្រុមហ៊ុនទាំងអស់នោះគឺគោរពទៅតាមការចងអង្គបង្ហាញរបស់រដ្ឋាភិបាលរបស់គេជាពិសេសគឺក្រុមហ៊ុនដែលរស់ស៊ីអន្តរជាតិនឹងគឺខ្លាចណាស់ខ្លាចទៅនឹងប្រទេសមហាអំណាចផ្សេងៗក៏ដូចជាលោកខាងលិចនឹងធ្វើតនកម្មរួចហើយបិទមិនឲ្យរបររលទូទានរបស់គេនឹងបិទ ប្លុកអធនីគីប្លុកអីហ្នឹងក៏តែប្រកាន់ដល់ហើយបាទអត់បានទេទៀតអញ្ចឹងទេមានអលៀងត្រូវជក់꺥ទៀតត្រូវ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 ខ្វះខាតអានេះគឺនិយាយនិយាយប្រងទៅពលទិហេនមីយ៉ាណាត្រូវមានប្រខែទៀតមានប្រខែមានប្រព័ន្ធម្ហូបអាហារហើយដល់លុយចូលចូលអត់មានយកឲ្យលុយចាស់ចាយវាអស់អាហ្នឹងធ្វើយ៉ាងម៉េចទៀត ណាទិញប្រេងណាទិញក្របទិញរំសែងទិញបាយទិញទឹកហើយត្រូវប្រាក់ខែតាមមន្ត្រីរាជការទៅហានទៅអស់នឹងទៀតលួយចានមួយខែមួយខែអត់ពេករយលានទៅណាទីណាបាទអញ្ចឹងទេប្រសិនបើថាអត់មានលួយចូលហើយក៏លួយមានចាយអាចបានទៀតដកចេញអាចបានទៀតអាហ្នឹងវាន់កហើយទៀតបាទវាន់កហើយដូចនេះ គ្រប់សារព័ត៌មានបានចាត់អារម្មណ៍អំពីមីនអូលៀងលោកឈើនឹងរឿងមួយទៀតដែលលោកមីនអូលៀងជិះរះផ្លូវដើរមួយទៀតគឺហាមមិនអោយទំនេញដូចជាសប៊ូសបូកស័កថ្នាក់របស់ថ្មិញដែលធ្លាប់ប្រជាជនមីយ៉ាម៉ាភៀសច្រើនប្រើរបស់ថៃដែលនាំចូលពីថៃ អើដល់នឹងអត់ឲ្យនាំចូលហាមិនឲ្យនាំទៅប៊ូនាំឆ្នាំរបស់ខ្មាំងចូលប្រទេសថៃអាចចូលពីប្រទេសថៃចូលទៅមីយ៉ាន់ម៉ាអានោះដូចសាអីទៀតលុះអ្នកនឹងឃើញទៀតហេតុដូចបដិចបានជាលោកមានអង្លៀងហាមិនឲ្យយកទំនិញហ្នឹងទំនិញរបស់ថៃចូលទៅប្រទេសមីយ៉ាន់ម៉ាក្នុងនោះទីនិយាយ ថាដល so hmm. ់ប្រំដែនឥឡូវនឹងសបុក៏នាំដើរបំរងនាំចូលទៅមីយ៉ាន់ម៉ាក៏អត់បានចូលពីថៃទៅបាទឆ្នាំរបស់ខ្មាញ់ក៏អត់ឲ្យចូលដោយសារភាសាអីទៀតជួយជួយខមមិនបន្តិចបើទេបាទដោយសារអីបាទលោកមានអង្លែងហាមមិនអោយសបុនៅឆ្នាំរបស់ខ្មាញ់របស់ថៃចូល ងងើយសិរីយ៉ាអើយឯងហ្នឹងក៏វាពេកដែរបើអញវាឈួតឯងទៅក៏ឈួតទៀតអញទៀតគ្រាន់តែហៅស្បាច់គុំខខ់ហ្នឹងក៏វាជាដែរអីអាដើះបាញ់នេះឯងហ្នឹងវាស្អីអ្ហាមកចូលមកធ្វើអងប់អី ក្រានបាទអីម្ល៉េះមកអត់ពូនេះខូចខ្មែរអស់អូខេចាំមើលនេះទៀតណាបាទហេវនៈបាទអូខេបាទខ្ញុំបាទចង់ប្រឹងពីនេះបាទលោវិមានថាដោយសារថៃទទួលពរវត្តភូមិស្នាក់នៅអូខេអានឹងជារបរមួយ បាទភិរៈចេញថាកំអយចររលุยចេញទៅក្រៅបាទសំតកថាដោយសារតម្លៃអូខេអ َن ក៏ក៏ជាជាអាជីវកម្មមួយណាបាទក៏តារាមានអង្គឡើងតរិះឃើញជູ້បាត់ស្រោះទីណែអូខេបាទតនកាវបាទបងចង់ទៅទីក្រុម បាទចាំនេះសុំសុំលេខទូរស័ព្ទមកឬក៏តិចតាក់តងតាមលេខទូរស័ព្ទទៅណាបាទបាទនុតសុភាថាតិចយកសបុនៅឆ្នាំដល់ថ្មិញផ្សំ full away យ៉ាងទីដឹងអូខេបាទ mani nomani អូខេនេះអូខេទឹកខ្ញុំបាទសុំតាក់តងលេខមកលោកនីករីគាត់គាត់ថោះលេខហ្នឹងទៅណាបាទ โอเคបើថាធ្វើជាគ្រឿងផ្ទុះតិចដឹងបងចយ៉ាអូខេអត់ទេទៀនអបីដែលដែលលោកមីងអងលៀងគាត់ហាមមិនអោយយកទំញិញសប៊ូជាពិសេសសប៊ូក្នុងឆ្នាំរបស់ថៃចូលទៅក្នុងប្រទេសរបស់គាត់នោះមីយ៉ាន់ម៉ានោះដោយសារថាដោយសារថាមីយ៉ាន់ម៉ាមានសប៊ូ មានឆ្នាំដ៏ថ្មិញដែលជាក្រុមហ៊ុនរបស់ពួកយោធានឹងទិពផលិតគេទៀតបាទពីព្រោះក្រុមហ៊ុនក្រុមគ្រួសាររបស់មានអងលៀងនឹងគេជាម្ចាស់រោងចក្រផលិតសប៊ូផលិតថ្មដ៏ថ្មិញនិយាយទៅនៅទីណាគ្រួសាររបស់យោធាមីយ៉ាន់ម៉ានឹងមានហ៊ុនក៏ដូចជារុស៊ីនឹងគឺអត់ទៅជឿចាក់ថ្មិញទៅទៀត រោងចាក់ធ្វើចាក់ឈើធ្វើចាក់ថ្មគឺអត់មានព្រមហ៊ុនអត់មានពីពងវងសាវតារបស់ទិហេនមានអងលាំងនោះទេតែក្រៅពីដើងតាំងពីទេសចតាំងពីប្រេងតាំងពីអឺយុនហោះតាំងពីធនីគាតាំងពីអីស្រាបៀសមូរឆ្នាំដោះថ្មអាហ្នឹងគឺមានហ៊ុនទិហេនទាំងអស់ក្រុមហ៊ុនទិហេនហ្នឹងមានហ៊ុននៅក្នុងនឹងទាំងអស់ ចឹងពេលកាតដែលគេហាមិនអោយយកសប៊ូពីខាងក្រៅឬក៏ឆ្នាំរបស់ជំនាញពីខាងក្រៅចូលទៅប្រទេសរបស់គេនេះដើម្បីបង្ខំឲ្យប្រជាជនរបស់គេទិញរបបប្រដាប់អាលឹកដោយក្រុមហ៊ុនយោធាមានអង្គលៀងបាទចឹងទៅគេបានលุยទៀតបាទចឹងគេបានលุยអឺលោកអ្នកដែល SC ដែលថាមិនកំអត់លุยចេញខាងក្រៅហ្នឹងក៏ត្រូវដែរទៀនបាទក៏ត្រូវដែរដូចនេះគេត្រូវការ ឲ្យប្រើប្រាស់ផលិតផលក្នុងប្រទេសរបស់គេដើម្បីឲ្យលុយនឹងពីប្រព័ន្ធរបស់នឹងពលមីងអងលះឥឡូវខ្វះលុយលុយដែលក្នុងស្រុកនឹងគឺអត់មានទេទានបាទប្រសាស័យឯកសារថាមានដំណាក់កម្មសេដ្ឋកិច្ចហើយនឹងសេដ្ឋកិច្ចជាប់ធាំងនៅក្នុងប្រទេសអញ្ចឹងទេខ្វះលុយមកខំចិត្តត្រូវប្រមូលនោះប្រមូលនេះបាទធ្វើគ្រប់វិធីទាំងអស់ដើម្បីឲ្យបានលុយអញ្ចឹងទេបាទ FC មួយចំនួន បានលើកឡើងថាសួរថាតើជីវិតរបស់លោកមានដងលាងក្នុងតាដឹកនាំប្រទេសមីយ៉ាន់ម៉ានឹងបានទៅប្រហែលថ្ងៃទៀតវាជារឿងដែលជាពិបាកនឹងនឹងវាតម្លៃក៏ប៉ុន្តែអ្វីដែលកាត់ឡើរងថ្ងៃនេះឲ្យវាប៉ះពាល់ទៅដល់ជីវិតរស់នៅរបស់ប្រជាពលរដ្ឋមីយ៉ាន់ម៉ា ក៏ដូចជាសភាពអារម្មណ៍របស់យុធានីយមា sock ថ្ងៃនេះដោយសារតែវាមានសង្គ្រាមគ្រប់កល័យទាំងអស់រដ្ឋបហាកន្លងទៅនាទីណាចំក្រោយរដ្ឋបហាចំក្រោយកន្លងទៅនេះវាហាក់ជាជិត20ឆ្នាំ20ឆ្នាំទៅទីណាកន្លងទៅនោះគឺមិនមានការតវ៉ាពីប្រជាជនទូទាំងប្រទេសដូចលើកនេះទេទីណាហើយកាននោះ4ខែ ឥរយបងក្រា4ខែស្លាប់អស់រាប់ពាន់នាក់ក៏ប៉ុន្តែចប់ឥរយលើកនេះ4ខែកម្មធំទៅធំទៅលោកអ្នកពិតធៀបទៅទៀតណាអញ្ចឹងទេបានមានអង្លែងមានគឺអារម្មណ៍របស់គាត់នឹងគឺអាចមិនគួរធ្វើអញ្ចឹងសោះហ្នឹងអាចឲ្យរឹសរឹសផ្លូវ <coughs> ខុសហាក់ដើរផ្លូវខុសហ្នឹង জানেন ជ្រើសរើសផ្លូវខុសហើយតែគ្រាន់ថាมันអាចវិជារបៀបនឹងបានតែគ្រាន់ថាតាមអ្នកដែលនៅចិត្តមានអលៀងតាមអ្នកដែលស្គាល់មានអលៀងហើយតាមស្ដាប់សម្លេងហ្នឹងគឺមានអាចវិជាតម្លាយបានថាមានអលៀងថាអញកູ່អញ្ចឹងសោះតែវាជ្រូកពេលហើយវាហួសពេលហើយបាទថ្ងៃនេះណាទេណាបាទតាមពរមៀនគឺមាន យោធា800ជាង800នាក់បានបដាក់ខ្លួនចូលទៅជាមួយនឹងកងទ័ពព្រៃក្នុងនោះអ្វីដែលទិញបដាក់ខ្លួនទាំងអស់ហ្នឹងមួយថ្ងៃមានថ្ងៃខ្លះ50នាក់តែលើកនេះ800នាក់ច្រើនតែក៏តែតាមព័ត៌មានថាមានបដាក់ខ្លួនចូលទៅព្រៃរៀងរាល់ថ្ងៃ មានថ្ងៃខ្លះ5ညថ្ងៃខ្លះ10ညថ្ងៃខ្លះ50ညតែលើកនេះចំក្រោយនេះពលថ្មីថ្មីនេះពីពេលថ្ងៃនេះ80ညទៀតអាចសំទុប800ညទៀតនេះដល់800ညគ្រប់សារព័ត៌មាននយោបាយសឹងគ្រប់គ្នាទាំងអស់ព័ត៌មានដែលដែលលេចធ្លោពីរឿងមីយ៉ាន់ម៉ាថ្ងៃនេះទី1មានអូលាប្រមូលឈ្មោះលោកសាក់ខ្វាលួយបាត់ច្រក អន្តរជាតិមិនឲ្យទំនេងថៃចូលជាពិសេសគឺសដੂនឹងឆ្នាំរដ្ឋថៃ។ដូចធាមានអូឡេងរត់ជុសត្រីជាង800នាក់ថ្ងៃហ្នឹងជាកម្មវិធីដែលសំខាន់ហ្នឹងដោយឡែកកម្មវិធីបន្ទាប់មកមានការវាយការរែកខាងតំបន់របស់ KIA ក៏វាយខ្លាំងដែរទៀតប្រហែលថ្ងៃហ្នឹងក៏វាយខ្លាំងដែរទៀតបាទស្លាប់50 ត sure so okay, ិហ៊ Army, not, not. ានម so uh, ានមកស្លាប់ដល់ជាង50នាក់មកកន្លែងមកកន្លែងទៀតអញ្ចឹងទេបងប្អូនហើយប្រិយមិត្តហើយទៅຕົបយ៉ាងមិនទៀងអូខេឥឡូវនឹងកងគ្របតិហ៊ានរបស់មានអលៀងទាំងអស់តិហ៊ានដែលទួននេះតិហ៊ានចំកាន់អាវុធមែនតែនគឺ440នាក់40000នាក់នឹងកងគ្របបំរុងទៀត10000នាក់ទៀត ស្មើនឹង500000រៀលដូចជាបានរៀបជូនចឹង500000នាក់ជាហេតុរបស់មានអលៀងដោយឡែកទៅហេតុរបស់បោកទាំងពួកនិងព្រៃដែលជាដៃជើងរបស់មានអលៀងទៀត100000ទៀតបាទថា600000រីឯកងព្រពព្រៃទាំងអស់ជំនឿភៀតតិចទាំងអស់ហ្នឹងដែលប្រឆាំងជាមួយនៅមានអលៀងហ្នឹងមានប្រហែលជា100000ដូចនេះម្នាក់ទល់ជា ថាគាត់ព្រៃអ្នកតស៊ូម្នាក់ទល់ជាមួយនឹងកងតបមានអង្គលាំង6អ្នកមួយទល់នឹង6អ្នកប៉ុន្តែទល់នឹង6អ្នកគេបានវិភាកថាខាងព្រៃនឹងប្រៀបខាងអ្នកតស៊ូមិនប្រៀបមានប្រៀបត្រង់តែថាគេអត់មានទីតាំងគេអត់បានបង្ហាញខ្លួនគេនៅកន្លែងលងិតគេនៅព្រៃដូចនេះគេឆ្មေါគេបាញ់គេវាយប្រតាមអ្វីដែលគេធ្វើបានគេធ្វើบ่ធ្វើមិនបានគេអត់ធ្វើគេគេច ពីជាតិដូច្នេះគេរួចខ្លួនបើថាគេដាក់បើគេវាយគឺខានមានអង្គលែងខូចឆាកច្រើនចឹងទេទើបគេនិយាយថាមួយទល់នឹង6ហ្នឹងគឺអត់អត់ស្អីទេទេអត់អត់យូរទេបាទអត់យូរទេឲ្យតែថាវាយវាស្លាប់រាល់ថ្ងៃរបៀបហ្នឹងម្ដង50ម្ដង60ដូចលើសហូតដល់80នាក់ងាប់ពេញវាស្រែហ្នឹងឃើញទេ អរព័រមានមិន uh, មែនខ្ញុំបាទមើលតែមើលឆាណែលទេគឺដើមល២៣ដើម្បីប្រៀបធៀបគ្នាហើយក៏គេនិយាយដូចគ្នាបាទនេះរូបព័រមានដែលពាក់ព័ន្ធទៅនឹងទីហានរົດចោតជួរជាង800នាក់នេះសាព័រមានអេរាវ៉ាឌីអេរាវ៉ាឌីសាព័រមានធំនៅនៅមីយ៉ាន់ម៉ាទៅទេណាបាទនិយាយថាមានទីហានមានអូលៀងបដាច់ខ្លួន រត់ចោជួជាង800នាក់រីឯនៅក្នុងនោះមាននីតិតិហ៊ានផងមាននីតិតិហ៊ានទៀតនៅទីណាបាទមិនតែកូនតិហ៊ានទេមានតែនីតិតិហ៊ានផងដីឡៃដីឡៃក្រមតិហ៊ានដែលមានជំនាញក្នុងការប្រយុទ្ធហើយបានផ្ដាច់ខ្លួនចូលទៅព្រៃបានប្រមូលគ្នាហើយក៏រៀបចំការហ្វឹកហាត់មានន័យថា ពួកទាហានដែលជាអាជីពទាហានអាជីពរបស់មានអង្ឡែងនឹងចូលព្រៃនឹងទៅធ្វើជាគ្រូបង្ហាត់ក្រុមអ្នកតស៊ូមាននិស្សិតមានប្រជាជនដែលរត់ចូលព្រៃនឹងគេបង្វឹកបង្ហាត់ពួកនឹងហើយក៏តាមព័ត៌មានថាមានការឧបត្ថម្ភគាំទ្រពីប្រជាជនទៀតពីប្រជាជនទៀត បាទមានពេលមួយនោះចោះទៅចោស្បៀងតែយកស្បៀងចំជួលអមស្កាតរបស់មីនផ្ទៃក្នុងដែរណាទីណាវាធម្មតាទេចោះទៅយកស្បៀងពេលយកជួលអមស្កាតស្ទៀត្រូវរបស់ពួកពលរដ្ឋមានអងលែងួនស្ទៀអស់ទៅ3នាក់ពួកយុវជនទៀតបាទអាណិតគ្នាដែរចោះទៅអស់3នាក់ដល់ហើយបាន3ថ្ងៃក្រោយមកអាហាងកាហ្វេមួយហ្នឹងអា ដែលគេសើបដឹងថាជាគិញផ្ដល់ព័ត៌មានឲ្យពួកទាហាននោះហ่ะមានដីយកបាទមកពួកទាហានពួកប៉លីសបាទគេចូលមកកាហ្វេហ្នឹងទូសងាប់តើ3នាក់ខាងយុទ្ធជនដែលតស៊ូហ្នឹងស្លាប់3នាក់ចូលអមស្កាតពីចុះមកយកស្បៀងណ៎ណាបាទអញ្ចឹងទេគេសើបតើ3ថ្ងៃក្រោយមកដឹងថាហាងកាហ្វេមួយហ្នឹងហ่ะ ជាអ្នកអោយការជាដៃជើងរបស់យូធេមីណូឡាំងមានដៃយកក្របបាយទៅដាក់ទៅហាងកាហ្វេហ្នឹងពួកប៉លិសហ្នឹងគេទៅអុកស៊ីនៅហ្នឹងកាហ្វេហ្នឹងបាទយប់ហ្នឹងអស់3នាក់3នាក់ហ្នឹងហើយដោយសារថាផ្ទុះក្របបាយឯងក៏ដឹងថាអូមានគ្រោះថ្នាក់មានមកក្រុមចូលមកទៀតគេមកមើលកន្លែងហាយតាហ្នឹងបាទមានអីបានមួយទៀតផ្ទុះមួយទៀត អស you know. ់2នាក់ទៀត5នាក់5នាក់អ្នកសារព័ត៌មានជាវិភាគនៅគេថា5នាក់នោះនិង3នាក់អើទូទាត់ទៅថាអ្នកតស៊ូនៅចិន្និងតាដាបាទបាត់បងទឹក3នាក់គំតែដល់ពេលខាងក្រុមរងលាងបាត់បង5នាក់បាទនេះគឺជាហេតាដែលកំពុងកើតមាននៅប្រទេសមីយ៉ាន់ម៉ាបាទថ្ងៃថ្ងៃនេះបាទ អ <gas> ង ha pues ្គការសហជីពមានមាននេះនេះទីណាមិនមែនថាយើងមើលឃើញស្ងាត់ស្ងាត់យ៉ាងនេះទេក៏ប៉ុន្តែមានសេចក្តីប្រកាសក៏ដូចជាប្រមានត្រដាល់លោកមានអង្លៀងពីរឿងជនភៀសខ្លួនធ្វើបាតដល់ជនភៀសខ្លួនឥឡូវហ្នឹងជនភៀសខ្លួនដែលភៀសខ្លួននៅក្នុងប្រទេសខ្លួនឯងហ្នឹងណាដែលរត់គេចួនព្រៃអីទាំងអស់ហ្នឹងគឺជាម្ចាស់សែនអ្នកហើយឥឡូវកំពុងតែខ្វះស្ដៀងពុំខ្វះឆ្នាំសន្តិភាពផ្សេងៗចឹងហើយអង្គការសហជីពបានប្រមាន ក៏ដូចជាឲ្យប្រាប់តើលោកមានអង្គលែងថាឲ្យបញ្ឈប់នៅតាដេញដាញ់សម្លាប់ប្រជាជនជាបន្តហើយអង្គការសហគមន៍ជាតិបានປະមានតែទេណាបាទបានປະមានតែយើងមើលឃើញស្ងាត់ស្ងាត់នេះដោយសារថាវាអត់មានអត់មានសកម្មភាពអីពីអង្គការសហគមន៍ជាតិ គ្រាន់តែប្រជុំប្រជុំនឹងក្រៅក៏ប៉ុន្តែលើកនេះគឺមានសេចក្តីប្រកាសឬដូចជាណែនាំទៅមានដងលៀងផ្ទាល់តែម្ដងថាឲ្យបានឈប់ជាបន្តនៅក្នុងការបង្រក្រាបប្រជាជនវិញនោះປະមានថ្ងៃដូចជាបាននិមិត្តជាអ៊ីចឹងអាប្រជាជននៅរដ្ឋឈិនហ្នឹងគឺរងគ្រោះហើយក៏បដាច់ភ្លើងបាច់ទឹកមិនឲ្យគ្នាប្រាស្រះបាទរួចហើយក៏ដឹកបានវិញនិយាយទៅប្រជាជនក៏បានវិញដែរ មិនបាញ់អាម៉េចបើទៅគម្រាមកំហែងគ្នាអញ្ចឹងក៏ព្រលឿនធ្វើបានបណ្ណាឯបណ្ណាមានស្អីធ្វើអាហ្នឹងដាក់អាហ្នឹងគឺមិនឲ្យថាបាញ់ទាហានមានអំណាចឲ្យដួលវាវាវាដល់កោហើយទៀតវាដល់កោហើយសពចិត្តអរុទ្ធពួនព្រៃបាទឲ្យកូនណាចៅទៅពួនក្នុងព្រៃបាទរួចហើយប្តីប្តីនឹងឬក៏អ្នកកំឡោះមានកម្លាំងនឹងមកឆ្លប់ឆ្មោះបាញ់វាយដុតបំផ្លាញមានអំណាចទាហានមានអំណាច ព្រះរបៀបនឹងរួចហើយអង្គការសហជីវជាតិដែលមានតំណាងរបស់គេនៅក្នុងប្រទេសមីយ៉ាន់ម៉ានឹងក៏បានធ្វើសេចក្តីប្រកាសក៏ដូចជាព្រមមានទៅមានអង្គលែងថាឲ្យបាឈប់ជាបន្តក្នុងការធ្វើរបៀបនេះបាទអញ្ចឹងទៅសរុបសេចក្តីមកសម្រាប់រឿងមីយ៉ាន់ម៉ាឥឡូវនឹងឥទ្ធិពលនៃការធ្វើតនកម្មសេដ្ឋកិច្ចពីអន្តរជាតិគឺប៉ះហើយប៉ះដល់មានអង្គលែងហើយប្រមូលឈើប្រមូលទ្រព្យប្រមូលសម្បត្តិមកលក់ហើយ បាទរួចហើយបិទមិនឲ្យអាណាដែលជាតំណែងរបស់គេដែលគិភលិទ្ធក្នុងស្រុកបានគឺគេមិនអត់ពីក្រៅទៅទៅអាវាមើលទៅក៏មិនយ៉ាងដែរកំតែក្នុងនោះគឺវាពាក់ពាន់ទៅនឹងថាបិកាជាតិរបស់ខ្លួនដែលកំពុងតែត្រូវការដើម្បីនឹងចិញ្ចឹមកងទ័ពក៏ដូចជាពង្រឹងសេដ្ឋកិច្ចរបស់ខ្លួនដែលកំពុងតែជោគ깟កំពុងតែមានវិបត្តិនៅពេលនេះអីទេណាបាទអូខេសំ